ស្នងការនគរបាលខេត្តបូងឆ្នាំងបាទលោកលុចណារ៉ាបាទបណ្តោយឲ្យមានលបែងស៊ីសងនៅស្រុកបាទសាមគ្គីមានជ័យយ៉ាងពេញបន្ទុកបាទតែអញ្ចឹងបាទតែមានអំណាចហើយចាប់ដើមបើទៅមានស្អីទេអានឹងយកមកដើម្បីឧបត្ថម្ភនេះឧបត្ថម្ភនោះបាទពិតគ្រាន់តែជាលេសបាទគ្រាន់តែជាលេសបាទបច្ចុប្បន្នលបែងម្ជុលមាន់បាទមានបៀអប៉ោងត្រូវបានគេបើកលេងយ៉ាងពេញបន្ទុកក្នុងភូមិបាទស្វាយឃុំស្វាយស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងបាទសម្ដេចបានឲ្យបក្រាបនៅខេត្តកណ្ដាលសំបីតាក្មួយភាសាសម្ដេចក៏លោកឲ្យមានបញ្ហាទោសទណ្ឌដែរបាទរហូតដល់អភិបាលខេត្តកណ្ដាលនាំគ្នាចាប់មាន់បាទអាកោហើយបាយកំពង់ឆ្នាំងអត់ខ្លាចចាប់ដើមបក្រៅកក្រៅបណ្ដោយបាទហើយអធិការនគរបាលស្រុកមានជ័យនេះបាននឹងអភិបាលស្រុកសាមគ្គីមានជ័យមិនបានចាត់វិធានការបង្ក្រាបឡើយសូម្បីតែលោកឧត្តមសេនីយ៍ទូបាទលុចវណ្ណរាបាទស្នងការនគរបាលខេត្តកំពង់ឆ្នាំងក៏យកមិនយកចិត្តទុកដាក់បាទបង្ក្រាបលបាយស៊ីសខុសច្បាប់ទាំងនោះដែរដោយបណ្ដោយឲ្យមានគោលការណ៍កថាប្រឆាំងនឹងគោលការណ៍ភូមិឃុំមានសុវត្ថិភាពបាទទាំង9ចំណុចរបស់រាជរដ្ឋាភិបាលដែលបង្កើតឡើងដើម្បីឲ្យមន្ត្រីទាំងនោះអនុវត្តបាទគឺបានប្រឆាំងហើយព្រោះឯងកាលណាបង្កើតគឺប្រឆាំងតែម្ដងអត់មាននិយាយថាស្អីទេដូច្នេះហើយបាទទើបប្រជាពលរដ្ឋអពាវនាវឲ្យថ្នាក់ដឹកនាំក្រសួងមហាផ្ទៃនិងនាយឧត្តមសេនីយ៍ណេតសវឿនអគ្គស្នងការបាទអគ្គស្នងការនគរបាលជាតិបាទបាទជួយបាទជួយមើលផងបាទក្នុងខេត្តហ្នឹងបាទដោយសារឯងមន្ត្រីធំធំហ្នឹងកំពុងតែបើកលេងបាទបានន័យថាប្រជាពលរដ្ឋក្នុងឃុំស្វាយភូមិស្វាយឃុំស្វាយស្រុកសាមគ្គីមានជ័យបាទបានឲ្យដឹងថាសង្វៀនជុលមន់ក្នុងមូលដ្ឋានពួកគាត់ហ្នឹងត្រូវមន្ត្រីយោធាផ្កាយមួយម្នាក់បើកលេងយ៉ាងរលូនបាទហើយមានមកកប់លបែងបៀអប៉ោងពេញបន្ទុកបាទមន្ត្រីយោធាផ្កាយមួយម្នាក់នោះបានអួតអាងថាហេលុយណាអតីតជនរបស់ខ្លួនបាទបានចំណាយលុយរត់ការបង់ឲ្យសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់បាទនិងមន្ត្រីធំធំក្នុងខេត្តកំពង់ឆ្នាំងរួចហើយដូច្នេះគ្មានអ្នកណាមកបង្ក្រាបទេគ្មានអ្នកណាមកហ៊ានបង្ក្រាបទេប្រជាពលរដ្ឋបានឲ្យដឹងបន្តទៀតថាមេការប្រចាំសង្វៀនជុលមន់ក្នុងភូមិស្វាយឈ្មោះបាទប្រៃនិងឈ្មោះផ្លង់ហើយពួកគេជាអ្នករកបាទចំណូលឲ្យមន្ត្រីយោធាពាក់កាយមួយជាម្ចាស់សង្វៀននិងបង់ឲ្យសមត្ថកិច្ចច្រើនស្ថាប័នបាទបានន័យថាបង់ជាច្រើនក្នុងស្ថាប័នក្នុងខេត្តនេះហ្នឹងបាទខេត្តកំពង់ឆ្នាំងហ្នឹងបាទតាមរយៈការអះអាងរបស់ប្រជាពលរដ្ឋដែលធ្លាប់ទៅដល់សង្វៀនជុលមន់នៅក្នុងភូមិបាទស្វាយបានឲ្យដឹងថាសម្រាប់ការបញ្ជុលមន់មួយគូមួយគូមានដាក់បាទដើមទុនបាទដើមទុនរាប់រយពាន់ដុល្លារបាទហើយលបែងបៀប៉ោងនេះក៏ត្រូវគេបើកលេងត្រង់ទ្រាយធំផងដែរហើយប្រភពពីមន្ត្រីនគរបាលបាទនៅក្នុងស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងបានខ្សឹបខ្សៀវឲ្យដឹងថាលោកលុចវណ្ណាស្នងការនគរបាលខេត្តកំពង់ឆ្នាំងបានចាត់ទុកសង្វៀនបញ្ជុលមន់នៅភូមិស្វាយឃុំស្វាយជាប្រភពចំណូលរបស់ខ្លួនបាទអញ្ចឹងបានន័យថានគរបាលនៅក្នុងនោះគាត់បានប្រាប់វាឲ្យខ្សឹបខ្សៀវហេតុនេះហើយបាទទើបលោកមិនបានចាត់វិធានការបង្ក្រាបឲ្យស្របទៅតាមគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលនោះទេប្រជាពលរដ្ឋក្នុងឃុំស្វាយស្រុកសាមគ្គីមានជ័យបានលើកឡើងថាចាប់តាំងពីពេលមានបាទលបែងស៊ីសងក្នុងមូលដ្ឋានគុកគាត់គឺមានអំពើចោរកម្មបទល្មើសគ្រឿងញៀនមានលួចបាទលួចតាំងពីមន់នេះបាទនិងបទល្មើសផ្សេងផ្សេងជាច្រើនកើតឡើងគួរឲ្យភ័យខ្លាចបាទហើយអ្នកភូមិខ្លះចាញ់លបែងអស់លុយកាក់ទ្រព្យសម្បត្តិជាច្រើនបាទហើយហើយនេះហើយទើបប្រជាពលរដ្ឋពេលនេះឲ្យនាយឧត្តមសេនីយ៍ណេតសវឿនបាទអគ្គស្នងការនគរបាលជាតិពិនិត្យមើលភាពអសកម្មរបស់លោកលុចសវណ្ណរាស្នងការនគរបាលបាទ
ខេត្តកំពង់ឆ្នាំងជាបន្តផងព្រោះថាបច្ចុប្បន្នលបៃស៊ីសងបាត់ល្មើសគ្រឿងញៀននិងបាទបាត់ល្មើសផ្សេងផ្សេងមានកើតឡើងយ៉ាងគំហុកនៅក្នុងខេត្តកំពង់ឆ្នាំងអញ្ចឹងកាលណាបើមានលបៃហើយគឺត្រូវមានចាញ់ចាអ្នកចាញ់ធ្វើម៉េចដើម្បីបានមកវិញគាត់ត្រូវទៅលួចបាទទី1លួចក្រោយពីលួចហើយមិនបានទេគាត់នឹងទៅប្លន់បាទបើប្លន់មិនបានគេគាត់នឹងសម្លាប់ដើម្បីឲ្យបានឲ្យតល់តែបានបាទរហូតដល់មនុស្សមួយចំនួនទៀតបាទបានគេប្រើធ្វើដៃជើងបន្តិចតួចហ្នឹងគាត់បានសบายចិត្តគាត់ចាប់ដើមបកករឿងមួយទៀតគេហៅថាជួញដូរគ្រឿងញៀនពេលនោះបាទចាញ់ក៏ចាញ់អាគ្រឿងញៀនក៏គ្រឿងញៀននៅពេលដែលគ្រឿងញៀនចាប់ដើមលបសតិបាទចាប់ដើមទៅឆ្លោះបាទមួយឪពុកម្ដាយបងប្អូនកូនក្មួយញៀនមិត្តសិតខាងសុំលុយគេនៅពេលដែលសុំមិនបានមានអារម្មណ៍ក្រេវក្រោធខឹងសួរថាតើធ្វើអីទៀតដុតផ្ទះចោលអស់លោកដឹងបាទឡោមកបាទដុតផ្ទះចោលអញ្ចឹងអ្វីដែលកើតឡើងគឺទឹកភ្នែករបស់ប្រជាពលរដ្ឋកើតនៅចំពោះមន្ត្រីបាទក្រមរពើទាំងនេះដែលបណ្ដោយឲ្យលបែងកើតដែលមិនគោរពបាទបានតែប្រឆាំងនឹង9ចំណុចរបស់រាជរដ្ឋាភិបាលគេហៅថាភូមិឃុំមានសវត្ថិភាពនោះតតែម្ដងបាទនឹងហើយប្រជាពលរដ្ឋគាត់រិះគន់ទូទស្សន៍ TN MTV online គាំទ្រនៅការរិះគន់របស់ប្រជាពលរដ្ឋប្រសិនបើសមត្ថកិច្ចអាជ្ញាធរតាំងពីមេប៉ោះបាទអធិការដ្ឋានរហូតដល់ស្នងការបើមិនយកលុយគេទេខ្ញុំជឿថាមិនអាចបើកលបែងទាំងអស់នោះបានទេបាទនេះហើយដែលថាអស់លោកទាំងអស់បានកញ្ចប់រួមផ្សំទាំងមេការ2នាក់ដែលមានឈ្មោះប្រៃហើយនៅក្នុងប្លុកហ្នឹងណាគេបានដើរនិយាយឲ្យថាគេរៀបរយអស់ហើយបាច់ភ័យទេមកលេងមកមានអ្នកណាចាប់ទេហើយបន្ថែមបើលើទៀតគឺមានលោកផ្កាយមួយម្នាក់ជាម្ចាស់សង្វៀននឹងទៀតបាទអញ្ចឹងបងប្អូនអត់មានពិចារណាទៅការរីគុណរបស់បងប្អូនខ្ញុំទទួលយកហើយខ្ញុំផ្សាយដើម្បីជូនដល់ថ្នាក់ដឹកនាំឲ្យបានជ្រាបថាស្នងការនគរបាលខេត្តកំពង់ឆ្នាំងគឺមិនបង្ក្រាបលបែងនោះទេព្រោះជាឆ្នាំងបាយរបស់គាត់បាទបើមិនមែនជាឆ្នាំងបាយរបស់គាត់ទេគាត់បង្ក្រាបហើយបាទបាទរួមនឹងលោកអធិការលោកមេប៉ោះបាទសិតតែបានទទួលប្រយោជន៍បើអស់លោកមិនបានទទួលប្រយោជន៍អស់លោកស្បត់ស្បត់ឲ្យងាប់9ពូជបាទហ្នឹងវាអញ្ចឹងបាទហ្នឹងវាអញ្ចឹងព្រោះអស់លោកចូលធ្វើជាមន្ត្រីមន្ត្រីនគរបាលយុតិធម៌ម្នាក់ម្នាក់សិតតែចូលសម្បត្តិទាំងអស់អញ្ចឹងអស់លោកបើប្រព្រឹត្តខុសពីសម្បត្តិហ្នឹងអស់លោកនឹងត្រូវបាទគ្រាន់តែថាមិនដឹងតែពេលណាបាទបាទមិនដឹងតែពេលណាក៏ប៉ុន្តែអស់លោកតែតែគិតថាអីគ្មានបញ្ហាអីកើតឡើងទេបាទមនុស្សជាងយើងអ្នកបកើតបាទអស់លោកគិតថាអញ្ចឹងគឺខុសទាំងស្រុងមូលហេតុអ្វីរាជរដ្ឋាភិបាលរបស់យើងយកសម្បត្តិនៅពេលដែលចូលធ្វើមន្ត្រីរដ្ឋមន្ត្រីបាទនគរបាលយុតិធម៌នេះមុននឹងចូលកាន់តំណែងការងារនេះមួយគឺស្បត់ដើម្បីអីដើម្បីឲ្យស្រឡាញ់គោរពបាទប្រជាពលរដ្ឋស្រឡាញ់ប្រទេសជាតិខ្លួនឯងមិនមែនឲ្យអស់លោកចូលទៅដើម្បីបំផ្លាញជាតិសាសនាខ្លួនឯងធ្វើឲ្យផ្សេងផ្សេងខុសច្បាប់រដ្ឋនោះទេបាទអស់លោកទទួលលុយពីវងលបែងទាំងអស់នោះហ៎គឺជាទឹកភ្នែករបស់ប្រជាពលរដ្ឋទៅវិញទេបាទអស់លោកសប្បាយណាស់ដែលយកលុយពីមេលបែងទៅចាយវាហឺហាស្រីញីអូនបងប៉ុន្តែប្រជាពលរដ្ឋរបស់យើងដែលគាត់ចាញ់លបែងប្តីប្រពន្ធចាញ់លបែងតែតែឆ្លុះគ្នាអាចកើតជាអំពើហិង្សាបាទចោលលួចចោលប្លន់គឺកើតឡើងនៅពេលនោះហើយតែមានវងលបែងមិនអត់ទេគឺញៀនគឺទៅតាមតាមព្រមតែម្ដងដូច្នេះអស់លោកដើម្បីកុំឲ្យទូទូទានអឹមផ្សាយមិនមែនថាផ្សាយនេះមិនមែនបំបាក់មុខអស់លោកទេបើលោកអត់មានជាប់ពាក់ព័ន្ធទេសូមអញ្ជើញទៅបង្ក្រាបទៅព្រោះគោលនយោបាយទាំង9ចំណុចរបស់រាជរដ្ឋាភិបាលមានហើយបើលោកមិនបង្ក្រាបបែរថាលោកប្រឆាំងហើយបាទនិយាយនិយាយគោលដៅតែមួយបាទឲ្យតែធ្វើខុសផ្ទុយនឹងច្បាប់រដ្ឋប្រឆាំងនឹងច្បាប់រដ្ឋបាទបាទគឺអ្នកឯងមិនគោរពច្បាប់រដ្ឋបាទបានន័យថាមិនគោរពថ្នាក់លើហើយបើមិនគោរពថ្នាក់លើបានន័យថាអ្នកឯងអស់ចាចង់ធ្វើចង់មកចង់បង្កើតតំបន់អបគមបាទអាហ្នឹងវាអាចបង្កើតតំបន់អបគមហើយព្រោះនៅខេត្តកណ្ដាលសម្ដេចអគ្គមហាសេនាបតីអាណាចក្រហ៊ុនសែនលោកបានប្រកាសប្រាប់ថាលោកអាបាលខេត្តកណ្ដាលត្រូវតែប្រកាសជាបន្តណាបាទរឿងជួលមន់ទៅហើយគាត់ឲ្យចោះចាប់គាត់ថាក្មួយគាត់ក្រោយស្អីក្មួយភាសាក្រោយគាត់ត្រូវតែចាប់ដាច់ខាតហើយចំពោះអស់លោកវិញមិនដែរបាទមិនដែរបាទបាទលោកចង់លោកចង់បង្កើត
ấy phum khum mui là bài mui ấy phum khum mui là bài mui sai cái vạt mui được không ạ nâng này sai cái vạt mui là bài mui bạn trai bờ lô bạc cát phum khum mui miền cả sài than mui nâng là o bà nâng thiên âm cho sai ao tiền nâng này bà cứ ố lô à bị bà ấy từ lô chỉ say tuần thì say bàn chui bị chia vừa rót bà nâng thiên âm cho chân tập sai ở quấy đấy là o từ bà bạn trai ở quấy đấy mình lõ thiên âm còn mình bàn lực lên ở lục đây mà hãy còn bán chào thằng lục khó chịu bao đây bà.